ទៀតត្រឡប់មកទស្សនាការប្រកួតទឹកទី2បើថាទឹកទី2ឲ្យមិនវាយទៀតចាក់ជើងក្រោមគោលម៉ាត់ឆ្វេងគាត់ឆ្វេងម៉ាត់ឆ្វេងម៉ាត់ស្ដាំសងគោលជុំជើងសេះចូលបោះជង្គង់ស្ដាំគាត់ឆ្វេងគាត់ពុតអសរុនសរុនចូលតាត់ស្ដាំសរុនចូលតបចូលគាត់ឆ្វេងគោលវាយកែងរបស់ចាក់ឆ្វេងឆ្វេងពីរបីជើងចូលខាវឆ្វេងស្ដាំលើករបស់កីឡាករស្រលត្រី ហើយបោះមួយទៀតអាញាកណ្ដាញែងមកទាំងហើមទឹកពីរសង្ងំទឹកមួយយូរហើយសរុនរុនវាយរត់ធុងទឹកទាត់ឆ្វេងខាវឆ្វេងមួយទៀតវាយធុងទឹកវិញស្រលត្រីជ្រុំជើងសេះរបស់ស្រលត្រីរំកិលខ្លួនចូលម៉ាត់ស្ដាំមិនចំគោលដៅទាត់ស្ដាំមួយទៀតអត់ចំគោលដៅកងខ្សែសង្វៀន ម៉ាត់ឆ្វេងតាត់ឆ្វេងរបស់សរុនឆ្វេងរបស់សរុនខាវឆ្វេងសងទៅវិញចាក់ឆ្វេងរបស់សរុនម៉ាត់ឆ្វេងរបស់សរុនស្រលត្រីចូលអត់ចុះសរុនលេងឆ្វេងមកលហូតបាញ់រះយកបាញ់រះយកហ្មងឆ្វេងមួយទៀតសរុនអូស្រលត្រីចូលចាប់បោះជង្គង់ស្ដាំបោះជង្គង់ឆ្វេងយកលើកអាឆ្វេងទល់ទៀតប្រុងចេញអាស្ដាំមួយទៀតតែអាញាកណ្ដាលញែង តទៅខាវមួយចូលបោះម៉ាត់ស្ដាំសងទៅវិញរបស់ស្រលត្រីឆ្វេងមួយទៀតទាត់ឆ្វេងរបស់សរុនទាត់ស្ដាំរបស់ស្រលត្រីវាយឆ្វេងរបស់សរុនចាប់កាច់ស្រលត្រីស្រលត្រីអត់ឲ្យនៅពីលើទេបុកជង្គង់ចេញវិញ ចាក់ឆ្វេងជើងក្រោមឆ្វេងជើងក្រោមស្រលត្រីចូលម៉ាត់ស្ដាំបោះជង្គង់ស្ដាំអញ្ញាកណ្ដាលញែងញែងមិនបានដួលទៅទាំងពីរអង្ជុលម៉ាត់ឆ្វេងរបស់សរុន ស្ដាំរស់រុនបោះជង្គង់ស្ដាំរបស់ស្រលត្រីស្របាចាប់អោកគ្នាអាញាកណ្ដាលញែកទៀតចាប់បាទឥឡូវនេះសម្រាប់កីឡាករពុតសរុនហើយនិងកីឡាស្រលត្រីបដាល់ទៀតដល់ទឹកទី3ហើយទឹកទី3 ទាត់ឆ្វេងរបស់សរុនស្ដាំរបស់សរុនឆ្វេងរបស់សរុនឆ្វេងរបស់សរុនស្រលត្រីទម្លាក់ដៃធ្វើមិនដឹងទាត់ស្ដាំសងទៅវិញចូលរៀបោះជង្គង់ចាប់កាច់កាច់បោះជង្គង់របស់ស្រលត្រីតែអាញាកណ្ដាលផ្ទាស់អូសរុនអោនទៅមកហើយម៉ាត់ស្ដាំ ហើយទៀតតាត់ស្ដាំរបស់ស្រលត្រីអត់ចំគោលដៅម៉ាត់ស្ដាំរបស់ស្រលត្រីសរុនចាប់កាច់ស្រលត្រីផ្ដួលມັນសកាត់ទៀតអ្នកខ្លះគេបដោយខ្លួនមកលើគាត់ណានេះអត់ទេសរុនគេថា fair play ចូលបោះជង្គង់ឆ្វេងរបស់ស្រលត្រីជង្គង់ឆ្វេងទៀតប្រុងម៉ាត់ទៅមួយទៀតអត់បានអាញាកណ្ដាលឃើញទាន់អាហាមខ្លាចឲ្យវាយពីខាងក្រោយជ្រុំជើងចូលខាវឆ្វេងរបស់សរុនកាត់ឆ្វេងរបស់សរុនកាត់ស្ដាំរបស់សរុនខាវម៉ាត់ឆ្វេង ទាត់ស្ដាំស្រលត្រីសងអាឆ្វេងទៅវិញរបស់សរុនស្រលត្រីអោនផុតចាក់ជើងក្រោមរបស់សរុនទាត់ស្ដាំរបស់ស្រលត្រីស្រលត្រីដើរចូលសរុនដកគ្នាថយ
ទៅជាប់ជើងបានហើយចាប់ដងនឹងគល់បានហើយរឿងឲ្យមជួរទាត់ធ្វើសងស្ដាំទៅវិញទៀតរបស់ស្រលត្រីបោះជង្គង់ឆ្វេងថែមអាស្ដាំទៅមួយទៀតរបស់ស្រលត្រី រុន ចាប់ដើមតក់លាថយហើយ ស្រលត្រី ជ្រុំជើងសេះចូល ចូលបោះជង្គង់ស្ដាំ មាត់ឆ្វេងរបស់ស្រុន ជង្គង់ឆ្វេងរបស់ស្រលត្រី ចាប់កាច់មួយទៀត តែរុញ ស្រលត្រីនៅពីខាងក្រោម ម៉ាត់ឆ្វេងរបស់សរុនបានចំគោលដៅល្អទៅពេញផ្ទៃមុខរបស់ស្រលត្រីគាត់ស្ដាំរបស់ស្រលត្រីចូលបោះជង្គង់ឆ្វេងចាប់ទឹកទី3សរុនចាក់ឆ្វេងមួយទៀតសរុនដកលាថយផុតចាក់ជើងក្រោមមួយទៀតគាត់ឆ្វេងរបស់សរុន គាត់ឆ្វេងមួយទៅមួយមកដូចគ្នាសងស្ដាំទៅរបស់ស្រលត្រីស្រលត្រីចូលបោះជង្គង់ឆ្វេងសរុនដកគ្នាថយដកគ្នាថយម្សាលនេះលែងល្ងាក់ល្ងក់ដូចក្នុងទឹកទី1ហើយមួយទៀតគាត់ស្ដាំរបស់ស្រលត្រីចូលម៉ាត់ឆ្វេងរបស់សរុនចូលបោះជង្គង់ស្ដាំរបស់ស្រលត្រីសងឲ្យឆ្វេងឆ្វេងស្ដាំស្ដាំរបស់ស្រលត្រី ស្ដាំរបស់ស្រលត្រីឆ្វេងរបស់ស្រលត្រីជង្គង់ឆ្វេងរបស់ស្រុនជង្គង់ស្ដាំរបស់ស្រលត្រីប្រុងគ្នាកាច់គ្នាទៅទៀតច្រកចេញខ្សែសង្វៀនស្រលត្រីតាមទៀតកលតាមទៀតស្រុនអស់ដកលៀតថយរហូតយុទ្ធសាស្ត្រ ម៉ាត់ឆ្វេងមួយទៅមួយមកចាប់បោះជង្គង់ឆ្វេងរបស់ស្រលត្រីបញ្ចំគោលដៅជ្រុំជើងចូលគោលដៅ បោះជង្គង់របស់ស្រលត្រីបោះស្ដាំរបស់ស្រលត្រីមិនចំគោលដៅគាត់ស្ដាំរបស់ស្រលត្រីចូលខើអាស្ដាំមួយទៀតរបស់ស្រលត្រីស្រុនដកគ្នាថយហើយបោះជង្គង់ស្ដាំរបស់ស្រលត្រី ម៉ាត់ឆ្វេងរបស់ស្រុនអត់ចំគោលដៅសងស្ដាំវិញរបស់ស្រលត្រីប្រុងចេញឆ្វេងចេញអត់បានស្រុនដកលៀថយស្រុនដកលៀថយអាយ៉ាបើខ្លាំងចូលមកស្រលត្រីថាអញ្ចឹងក៏ដកថយពេកធាក់ទុលដេញតាមវាយយូយូវាយអត់ចូលគេចង់ភ័យដែរចូលបោះជង្គង់ឆ្វេងចាប់ទឹកទី4 ទឹកទី 5 ដែលជាទឹកផ្ដាច់ព្រាត់ហើយសម្រាប់កីឡាករពុតសរុននិងកីឡាករស្រលត្រីស្រលត្រីនៅមង្គលខៀវពុតសរុននៅមង្គលក្រហមចាក់ទល់របស់ស្រលត្រីគៀងរាវចេញឯស្រលត្រីអូនទៀតគាត់ស្ដាំមួយទៀតសរុនដកលៀថយផុតស្រលត្រីធ្វើអីសរុនអត់ចេញដែរគាត់ថាសរុនត្រត់ឆ្វេងម៉ាត់ស្ដាំរបស់ស្រលត្រី ម៉ាត់ឆ្វេងរបស់សរុនជង្គង់ស្ដាំរបស់ស្រលត្រីជង្គង់ឆ្វេងរបស់សរុនសងមកវិញទាត់ស្ដាំរបស់ស្រលត្រីឆ្វេងទាត់ឆ្វេងមួយទាត់ស្ដាំមួយទាត់ឆ្វេង
Bắt chuyện của Sril Tri Rốt bỏ chứ cung ở bàn Sarun tôi cút ao ấy Mặt sẽ đâm rồi Sril Tri bỏ chứ cung chuyện từ mùi tiết Sarun sẽ va chạp ao co Sril Tri chuộp Tuat chuyện của Sarun Tuat chal sốt Sril Tri គេងូខ្លួនថយក្រោយផុតទៅងើយខ្លួនមិនមែនងូខ្លួននេះអាយ៉ាក្រុងទាត់រវាទៅចេញអត់បានវាខ្លីពេកអានឹងវាបានតែចន្លោះឆ្ងាយហើយមកចេះចូលប្រងសក់ស្លាប់មាត់ស្ដាំរបស់ស្រលត្រី ហ៊ានដល់លុកលោលុកលោគ្នាស្រលត្រីអាចគេដឹងថាគេអាចឈ្នះពិន្ទុហើយដល់អញ្ចឹងបាត់ឆ្វេងរបស់សរុនអាញាកណ្ដាលអត់ឲ្យឈរទេដៃបាទចេញអាឆ្វេងមកគេគេចផុតគេសងស្ដាំវិញចំកប៉ែគូតអាយ៉ាឲ្យទឹកគ្នាសិនឲ្យទឹកគ្នាមួយទៀតវាយគ្នា 4 ទឹកឲ្យទឹកពីរដងមានតែខុសអីរលចូលម៉ាត់ឆ្វេងរបស់សរុនអត់បានចំចាប់កាច់ស្រលត្រីស្រលត្រីព្យាយាមចង់ឡើងជង្គង់ណែ ដាក់ទល់របស់ស្រលត្រីសរុនចង់អង្កលខ្លួនចូលម្ដងហើយស្រលត្រីចាប់ដើមដកគ្លៀថយថយចូលបោះជង្គង់ស្ដាំចាប់ជាប់ចាប់កាច់សរុនដួលចប់ទឹកទី 5 ចាំលទ្ធផលវិស្រលត្រីជាអ្នកទទួលបានជ័យជំនះ